បាទសូមគោរពនឹងជំរាបសួរតបពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មានតាមសង្គមYouTube ទាំងអស់គ្នាបាទសមាភីដែរខ្ញុំបាទមានអត្តបទព្រមានថ្មីមួយទៀតហើយសម្រាប់ជូនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាប្រពន្ធស្អាតរកនៅទីកន្លែងណាក៏បានតែប្រពន្ធដែលខំទ្រាំនឹងចរិតរបស់អ្នកបានគឺមិនងាយរកនោះទេ បាទមុននឹងបងប្អូនចូលទៅតាមដានព័ត៌មានលម្អិតស្មងប្អូនកុំភ្លេចចុច Subscribe Like និងស្វែងរកមួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃអ្នកប្រើប្រាស់ក្នុងបណ្ដាញសង្គម Facebook ជាច្រើនពិតជាបានស្គាល់ច្បាស់ជាក់ជាមិនខានអុកញ៉ាទាវិចិត្រនោះហើយលោកក៏ត្រូវបានមហាជនមួយចំនួនធំតែងតែហៅលោកថាជាអុកញ៉ាចិត្តធំមានរូបផងដែររបស់ពួកគេបានឃើញញឹកញាប់ណាស់នៅទង្វើសប្បុរសធម៌ របស់លោកកន្លងទៅជូនអ្នកត្រូវការជំនួយជាចាំបាច់មិនដែលខានឡើយទង្វើទាំងនេះហើយរត់ទៅធ្វើឲ្យប្រជាប្រិយភាពជាច្រើនមានការពេញចិត្តនិងគោរពស្រឡាញ់លោកជាខ្លាំងចំណែកការពីម្សិលមិញថ្ងៃទី5ខែឧសភាឆ្នាំ2019បងប្អូនក្នុងបណ្ដាញសង្គម Facebook មួយចំនួនមានការភ្ញាក់ផ្អើលម្ដងទៀតដោយសារតែលោកអញ្ញាទាវិចិត្របានបង្ហោះសារដែលមានអត្ថន័យបំផុតសម្រាភរិយាខាងក្រោមនេះជាសាររបស់គាត់ប្រពន្ធស្អាតរកនៅទីកន្លែងណាក៏បានតែប្រពន្ធដែលទ្រាំនឹងចរិតរបស់អ្នកបានគឺមិនងាយរកនោះទេខាងក្រោមនេះជាមតិរបស់មហាជនបងអាតតាកែវខ្ញុំសូមសរសើរបងដោយស្មោះខ្ញុំតែងតែតាមដានបងគ្រប់សកម្មភាពបងដើរជួយចែកចាយដល់ក្មេងចាស់ តាមជនបទទង្វើដ៏ល្អបាទរបស់បងមិនថាជាតិនេះឬជាតិក្រោយបងជួបតែសុខជារៀងរហូតអំពើល្អមិនចេះសាបសូន្យទេមនុស្សខ្លះមើលឃើញតែទេវតាបាទសំទោសមនុស្សខ្លះមើលឃើញតែទេវតាមើលឃើញបាទបសុខខនបាទសេរីវិជា បាទឃ្លាដែលមនុស្សស្រីចង់បានពីពីម៉ាត់ប្តីសំឡាញ់របស់នាងតែមិនមានប្រុសច្រើនអ្នកទេយល់ឃើញតម្លៃរបស់មនុស្សស្រីជាភរិយាភិកច្រើនបានត្រឹមប្រពន្ធខ្ញុំមិនល្អស្អាតដូចគេមិនឆ្លាតដូចគេបាទហៀងសែនសូមសរសើរដោយស្មោះនៅចរិតថ្លៃថ្នូររបស់លោកដែលប្រកបដោយធម៌មិនចេះប្រមាថអ្នកដទៃ សាកសមជាមនុស្សគួរឲ្យគោរពពីខ្ញុំសែនហ៊ានបាទពាក្យសម្ដីរបស់បងប្រុសមានន័យគ្រប់គ្រាន់ហើយសម្រាប់នារីដែលជាភរិយាតែទោះជាយ៉ាងណាក៏ដោយនាងជាតុនបាទប៉ុនភ្នំព្រះមេរុដោយសារប្តីរបស់នាងមានមនុស្សទី3មកជ្រែកហើយវា អាចធ្វើឲ្យនាងឆ្អែតគ្រប់គ្រាន់ព្រមដល់ចេញទាំងទឹកភ្នែកបានអញ្ចឹងសូមអត្ថបទព័ត៌មានដែលតកតងទៅនឹងបោអញ្ញាទាវិចិត្រនេះក៏មានតែប៉ុណ្ណឹងហើយសូមអរគុណសម្រាប់ការតាមដានរបស់ពុកម៉ែបងប្អូនតាំងពីដើមព្រមដល់ចប់សូមអរគុណនិងសូមគោរពលា